រតនត្រយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរវិសេសពុទ្ធពុទ្ធនៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់នៅពធទេសនានៃវេលាកាលនេះដោយសេចក្តីគោរពជ្រះថ្លាគង់គួរប្រតានចំពោះលោកចាស់ព្រះអនុធិរៈគង់លើក្រែធម្មេសនៈដ៏ប្រសើរបានឱកាសនិមន្តចូលរួមសម្ដែងពធទេសនានៃវេលាកាលនេះដោយសេចក្តីរាប់អានដ៏គង់គួរឯតោបរិង្គមយ៉ាងធម្មទេសនាងទេសសាមៈដតីអំពីការប្ររពធ្វើបទនមស្ការខាងដើមតសង្ខេបបែបផ្ទៃមកប៉ុណ្ណេះក៏តម្រូវដល់ខ្ញុំព្រះករុណាថ្មភាពទាំងពីរព្រះអង្គនឹងរតនីនៅព្រះធម៌ដើម្បីសំដែងប្រគេនគំចាស់ជូនញាតិញោមពុទ្ធបរិស័ទដើម្បីស្ដាប់ជាធម្មទាននាវរៈរសៀលនេះត្រូវជារសៀលថ្ងៃសៅរ៍11រោចខែអាសាឍឆ្នាំវកអត្ថស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី30ខែកក្កដាឆ្នាំ2016ពិធីបុណ្យនាវរៈនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីខាត់សុខគីមដែលស្ថិតនៅក្នុងភូមិហងឈូឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងអស់លោកដែលជាម្ចាស់ដើមទានប្រធានផ្ដាំបងមានអ្នកស្រីខាត់សុខគីមព្រមទាំងបុត្រលោកខាត់សុខលេងនិងភរិយាព្រមទាំងបុត្រលោកខាត់សេងគួងនិងភរិយាព្រមទាំងបុត្រលោកខាត់សុខហេងនិងភរិយាព្រមទាំងបុត្រអ្នកស្រីខាត់សុខខឹមនិងស្វាមីព្រមទាំងបុត្រអ្នកស្រីគួយវូចសៀមព្រមទាំងបុត្រលោកឌីសំអល់អ្នកស្រីមកហៃព្រមទាំងបុត្រអ្នកស្រីវងចន្ទនីនិងស្វាមីព្រមទាំងបុត្រអស់លោកអ្នកទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានរួមរំគ្នាដើម្បីគោរពធ្វើនៅពិធីបុណ្យគម្រប់ខួប3ឆ្នាំដាពិសដាពុទ្ធកសលជូនដល់អ្នកម្ដាយកុយសឹមនិងលោកឪពុកខាត់វងនិងដើម្បីឧទ្ទិសកុសលជូនដល់ញាតិទាំង7សន្តានដែលបានបាក់បែកចែកឋានពីលោកនេះទៅកាន់ប្រាត់លោកខាងមុខហើយនោះផងដែរនៅក្នុងវេលាឱកាសនេះខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គបានទទួលការរតនានិមន្តអំពីអស់លោកជាម្ចាស់ដើមទានប្រធាន5បុណ្យដើម្បីបានសម្ដែងពធទេសនាជាធម្មទាននិងដើម្បីជាបតិការៈតបនៅសទ្ធារបស់អស់លោកដ
្រជាម្ចាស់ដើមបុណ្យទាំងអស់គ្នាដែលបានប្រារព្ធនៅពិធីបុណ្យតក្កិណានុប្រទានហើយជ្រះថ្លានៅក្នុងការស្ដាប់ព្រះធម៌ទេសនាក៏និមន្តមកភាពទាំងពីរព្រះអង្គនេះដើម្បីជាធម្មកថាសម្ដែងព្រះធម៌ហើយពេលវេលាដែលដាក់ហ្នឹងគឺប្រមាណជាម៉ោង3ហ្នឹងក៏សំគួរដល់កាលដែលត្រូវសម្ដែងព្រះធម៌ទេសនាចឹងញាតិញោមទាំងអស់គ្នាដែលបានអញ្ជើញក៏ដូចជាញោមម្ចាស់ដើមបុណ្យត្រូវរៀបរយឥរិយាបថឲ្យបានស្រួលបួលសមរម្យដើម្បីនឹងទទួលនៅព្រះធម៌ហើយញាតិញោមសត្វស្គាល់គ្នាហើយម្ដុំនេះធ្លាប់មកពីបិសាដែរណាបាទដឹងមកណាខ្លះនេះលោកចាស់កាលនោះកាលកឋិនតែណាតែហ្នឹងណាតើតាំងហ្នឹងលោកយាយនៅអូនិយាយស៊ីមតើកាលហ្នឹងគាត់នៅនោះហើយគិតទៅផ្លេចផ្លេចទៅជាពីនោះមកដូច3ឆ្នាំណា4ឆ្នាំណា4ឆ្នាំហើយហើយលោកនៅកំឡោះតដែរអត់មានប្រែប្រួលកាលនោះកំឡោះឥឡូវមក4ឆ្នាំក្រោយមកហើយនៅកំឡោះនេះ4ឆ្នាំក្រោយទៀតមុនមកទៀតនៅកំឡោះទៀតណាខ្ញុំណាក៏ឲ្យតែអត់សឹកលោកនៅកំឡោះរហូតតែបើថាសឹកហើយលែងកំឡោះហើយណាចឹងបានជួបក្រុមគ្រួសារកូនចៅចាស់ដើមបុណ្យនឹងម្ដងទៀតនៅក្នុងថ្ងៃនេះគឺក្រន្ធថាអារម្មណ៍ផ្លែកពីការជួបលើកមុនកាលដែលជួបលើកមុននោះគឺយើងសប្បាយរីករាយក្អាក់ក្អាយជាមួយនឹងម្ដាយជាមួយនឹងអ្នកមានគុណរបស់យើងបានចាត់ចែងនៅទ្រព្យសម្បត្តិដើម្បីឲ្យគាត់បានធ្វើនៅកឋិនទានទៅគេដល់ប្រសង់ហើយ4ឆ្នាំក្រោយនេះជួបម្ដងទៀតហ្នឹងគឺបុណ្យគម្រប់ខួប3ឆ្នាំជូនចំពោះលោកចាំបានន័យថាលោកយាយបបាសិកាស៊ីមក៏ដូចជាលោកតាបាសក់វងដែលមុននឹងគាត់ស្លាប់ទៅនោះក៏គាត់បានបំពេញបុណ្យបំពេញកុសលនៅក្នុងជីវិតរបស់គាត់ជារឿយរឿយជាហោហែហើយក៏ក្រោយពីពេលដែលគាត់បាត់បង់កូនបាត់បង់ចៅលះបង់ទ្រព្យសម្បត្តិត្រូវធ្វើដំណើរត្រាច់រង្គាត់នៅក្នុងជាតិខាងមុខទៀតនោះគឺមាននៅបុណ្យកុសលដែលគាត់បានបំពេញនោះឯងគឺជាទីពឹងរបស់គាត់ទៅហើយមិនតែប៉ុណ្ណោះថ្ងៃនេះដោយកូនប្រុសកូនស្រីទាំងអស់គ្នារលឹកនឹកឃើញទៅដល់គុណបការៈរបស់មេតាបិតាដែលសូមបីតែលោកបានលាចាកយើងទាំងអស់គ្នាទៅកាន់លោកខាងមុខទៅក៏ពិតមែនហើយក៏ប៉ុន្តែយើងនៅទុកលោកថាជាម្ដាយរបស់យើងជាឪពុករបស់យើងហើយក៏សម្ដែងនៅការនឹករលឹកមានការព្រួយបារម្ភខ្លាចក្រែងគាត់បដិសន្ធិនៅក្នុងទីទាបំរៀបស្មារតីដោយអកុសលឯណានិមួយនោះ
កណ្ដាលគ្នាចាត់ចែងនៅទេយ្យវត្ថុទាំងឡាយមានបច្ច័យ4ជាដើមអញ្ជើញលោកអាចារ្យនិមន្តព្រះសង្ឃមកដឹកនាំរៀបចំកិច្ចតេធានានុប្រទាននៅក្នុងវត្ថុបំណងតែមួយទេគឺដើម្បីឧទ្ទិសនៅកុសលនេះជូនដល់មាតាបិតាដែលគាត់បានលេចាកលោកនេះទៅកាន់ប្រលោកខាងមុខហើយក៏សម្ដែងអំពីកតបកិច្ចនិងតួនាទីរបស់កូនកូនទាំងអស់គ្នានឹងផងដែរនេះបើយើងនិយាយអំពីកំណើតថ្មីជាតិថ្មីអត្តភាពថ្មីរបស់គាត់ដែលគាត់ទៅកើតនៅទីណាហើយគឺថាគាត់លែងជាឪពុកយើងលែងជាម្ដាយយើងទៀតហើយព្រោះវាជាកំណើតថ្មីដែលគាត់ជាម្ដាយយើងគាត់ជាឪពុកយើងហ្នឹងគឺត្រឹមតែជាតិនេះប៉ុណ្ណោះដែលឲ្យ3ឆ្នាំបើសិនជាគាត់ចាប់កំណើតជាមនុស្សវិញអាចចេះដើរវិញហើយមែនទេញាតិញោមណាបើហើយបើគាត់ទៅកើតជាទេវធីតាឬក៏ជាទេវបុត្រឯណានោះក៏ជាកំណើតថ្មីមួយផ្សេងទៀតបើប៉ិនតែយើងវាអត់គិតទៅដល់រឿងកំណើតថ្មីរបស់គាត់ទៅគាត់ទៅកើតជាអីទេយើងត្រឹមតែនឹករលឹកគាត់នៅរាប់អានគាត់នឹកស្នោះអឡោះអឡៃនៅអំពើល្អរបស់គាត់ដែលគាត់មុននឹងគាត់លាយើងទៅមុននឹងគាត់ចាកចោលលោកនេះទៅគឺគាត់បានបន្សល់ទុកនៅគុណនឹងដ៏សម្បើមសម្រាប់កូនប្រុសស្រីបានផ្ដល់នៅជីវិតឲ្យកូនប្រុសកូនស្រីបានចិញ្ចឹមបីបាច់ថែរក្សាគត់គង់ឲ្យកូនប្រុសបានសិក្សារៀនសូត្រកូនស្រីបានរៀនសូត្រថែមទាំងរៀបចំមានប្តីមានប្រពន្ធក៏ចែកទ្រព្យសម្បត្តិគេអកហើយមិនតែប៉ុណ្ណោះនឹងគឺគាត់ដើរតួជាគ្រូដឹកនាំទូលមានព្រៀនបដៅយើងឲ្យទៅជាកូនល្អរបស់លោកឲ្យយើងបានចេះដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបអញ្ចឹងទាំងអស់នេះគឺសម្រេចមកជាឈ្មោះនៃគុណដែលមុននឹងលោកលាចាកយើងទៅលោកបានធ្វើចំពោះយើងហើយថ្ងៃនេះគឺយើងសម្ដែងនៅភាវៈនៃខ្លួនថាជាអ្នកដឹងគុណលោកតើគឺដឹងទៅដោយការធ្វើបុណ្យធ្វើកុសលនឹងឯងការដែលលោកមានជីវិតរស់នៅយើងអាចចិញ្ចឹមយើងអាចទំនុកបំរុងគាត់ដោយបច្ច័យ4យើងអាចមើលថែតមគាត់យើងដឹងសុខដឹងទុក្ខគាត់ទៅដោយការដែលយើងនៅក្បែរគាត់តែនេះគឺការដែលរស់នៅគឺយើងអាចធ្វើបានគ្រប់បែបយ៉ាងក៏ប៉ុន្តែសម្រាប់តាំងពីគាត់បានស្លាប់បាត់បង់ជីវិតទៅនោះយើងមិនដឹងថាគាត់ទៅកើតនៅទីណាទៅកើតនៅកន្លែងណានោះទេបើគ្មានអ្នកណាដឹងទេការដែលគាត់នៅរស់ពេលគាត់ទៅណាមកណាគាត់អាចប្រាប់យើងបានថាគាត់ទៅវត្តគាត់ទៅផ្សារឬក៏ទៅផ្ទះបងប្អូនក៏ប៉ុន្តែការដែលគាត់ស្លាប់ទៅគឺយើងវាមិនអាចដឹងថាគាត់ទៅទីណាកន្លែងណានោះទេហើយកន្លែងដែលថាយើងមិនដឹងហ្នឹងគឺអ្វីដែលយើងខ្លាចគឺខ្លាចគាត់ផ្លត់កតីទៅកើតក្នុងទីកន្លែងដែលមិនល្អហើយកន្លែងដែលមិនល្អនឹងងាយទៅណាស់បើងាយទៅមែនតែន
ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានសម្ដែងថាក្នុងដំណើរជីវិតសត្វលោកដែលជាបឋជនឲ្យទៅថានៅជាបឋជនគឺងាយទៅកាន់អបាយភូមិណាស់សត្វលោកដែលចោតិពីលោកនេះទៅបានសុគតិសួគ៌ទេវលោកដូចជាស្នែងគោតែសត្វលោកដែលចោតិពីលោកនេះទៅហើយបដិសន្ធិនៅក្នុងទុគតិវិនិបាតគឺច្រើនដូចជារោមគោអញ្ចឹងញាតិញោមមើលស្នែងគោហើយនឹងរោមគោស្នែងគោហ្នឹងតិចមកទួលខ្លួនគោមានតែស្នែងពីរតែប៉ុណ្្នឹងទេតែបើរោមវិញរាប់មិនអស់អញ្ចឹងពុទ្ធព្រះអង្គប្រៀបធៀបថាសត្វលោកដែលចុតិហើយបានបដិសន្ធិនៅក្នុងសួគ៌ទេវលោកហ្នឹងដូចស្នែងគោហ្នឹងអញ្ចឹងវាមានចំនួនតិចតែដែលចុតិហើយបដិសន្ធិនៅក្នុងអបាយភូមិទុគតិវិនិបាតគឺដូចជារោមគោជាមូលហេតុដូចម្ដេចបានជាព្រះអង្គទ្រង់ត្រាស់ដូច្នោះគឺទៅដោយអំណាចនៃទិព្វចក្ខុដែលព្រះអង្គបានទៅដោយអំណាចនៃបារមីដែលព្រះអង្គបានកសាងសំសំនៅក្នុងសង្សារវដ្តគឺឃើញថាសត្វលោកដែលជាបឋជននេះគឺស្លាប់ទៅច្រើនទៅដោយកិលេសហើយតើកាលណាមានកិលេសទៅជាមួយហើយដែលកិលេសហ្នឹងគឺវានាំឲ្យប្រព្រឹត្តធ្វើអំពើបាបដ៏ច្រើនគឺវាតែងតែទៅអបាយភូមិហ្នឹងយើងមើលមិនដឹងទេណាយងការធ្វើដំណើរទៅកាន់ប្រាក់លោកក្នុងមុខនេះដែលយើងស្លាប់មាតាយើងបិតាយើងបងប្អូនយើងនឹងក៏ដោយយើងមានទៅទៀងថាគាត់ស្លាប់ទៅបន់នឹងត្រូវឲ្យផលមុនឯណាអត់ទេចិត្តគាត់ត្រូវទៅតោងយកអ្វីក៏អត់ដឹងដែរញោមហើយចិត្តស្លាប់ហ្នឹងញោមណាបើចិត្តគាត់ទៅតោងយកអ្វីហ្នឹងក៏អត់ដឹងដែរសូមបីទៅបុគ្គលអ្នកបានធ្វើបុណ្យច្រើនហើយពីមុនក៏ដែរនៅពេលដែលចិត្តស្លាប់ឲ្យតែចិត្តនឹងឯងទៅតោងយកនៅកិលេសគឺទៅកន្លែងទុគតិមុនណាធ្វើបុណ្យច្រើនទុកក៏ដែរឧបមាបីដូចជាដង្កូវបាក់ខ្នងអញ្ចឹងតែកាលណាក្បាលវាតោងនៅកន្លែងណាហើយកតុយរបស់វាវាលែងទៅវាទៅតោងនៅក្នុងមែនទេញាតិញោមឬក៏ឧបមាថាដើមឈើដើមវាទេទៅកើតវាចម្រិលទៅកើតដែលវាទេទៅហើយយើងកាត់គល់ដាច់ផាត់ទៅវារមែងដួលទៅក្នុងឬក៏ឧបមាបីដូចជាគោដែលវានៅຫມាត់ក្រោលគោតូចក៏ដោយគោធំក៏ដោយគោខ្មៅក៏ដោយសក៏ដោយគោណាដែលនៅក្នុងຫມាត់ក្រោលក្រាន់តែបើកទ្វារក្រោលហើយគោនឹងរមែងបានចេញមុនគេយ៉ាងណាមិញគឺដំណើរចុតិហើយនឹងបដិសន្ធិក៏អញ្ចឹងឲ្យតែថាចិត្តពេលដែលចិត្តស្លាប់ទៅតោងយកអីគឺវាទៅដឹងសិនណាបើដូចជាតេសៈភិក្ខុកាលដែលលោកមិនតន់សកុតលោកស្រឡាញ់ជីពោជាប់ចំពាក់ជាមួយនឹងជីពោសោតដោយបងស្រីយកទៅដេកឲ្យដល់ទៅពេលលោកនឹងវាស្រឡាញ់ជីពោពេកសម្លក់ទៅជីពោមើលទៅជីពោអត់ឡើងឆានខ្យល់កោសកុតទៅញោម
ដល់ពេលសកត់ទៅដល់ដោយអំណាចនៃចិត្តដែលវាជាប់ចម្ពាក់ហ្នឹងទៅជាឧបបាទកៈកំណើតក្នុងកំណើតចៃញោមបាទកើតនឹងចៃហ្នឹងកើតជាឧបបាទកៈកំណើតដោយកម្លាំងកម្មនឹងឯងឃើញទេដល់កើតជាចៃហ្នឹងអស់7ថ្ងៃទៅបានកន្លងទៅផុតពី7ថ្ងៃអស់ជីវិតពីចៃហ្នឹងទៅបានទៅកាន់សុគតិសុទេវលោកអាចដូចជាព្រះនាងមល្លិកាទេវីដែលនិយាយពីធ្វើបុណ្យវិញធ្វើបុណ្យអស្ចារ្យណាស់ក្នុងសម័យព្រះធ្វើបុណ្យជាអសតិសតានគ្មានណានាធ្វើឲ្យដូចនាងទេប៉ុន្តែដោយសារតែកម្មជាអកុសលនាងធ្លាប់កុហកស្វាមីព្រះបាទបសេនតិកោសលដែលនាងប្រព្រឹត្តខុសអសត្ថមជាមួយនឹងសាសនៈនៅនឹងបន្ទប់ហើយព្រះរាជាហ្នឹងមើលឃើញពីលើប្រាសាទមកហើយក៏ហៅមកស្ដីបន្ទោសថាហេតុអីក៏ម្ចាស់ប្អូនទៅប្រព្រឹត្តអសត្ថមទៅជាមួយសត្វឆ្កែកុហកប្តីណាដោយសារតែខ្មាស់ប្តីពេកបបិទ្ធព្រះអង្គតាមពិតទៅខ្ញុំអត់មានទេប៉ុន្តែបន្ទប់ទឹកហ្នឹងវាចង្រៃអញ្ចឹងតែម្ដងឲ្យតតនណាចូលទៅគឺមើលឃើញអញ្ចឹងឥឡូវបើមិនជឿទេព្រះអង្គចូលក្នុងបន្ទប់ទឹកហ្នឹងតខ្ញុំឡើងមើលពីលើប្រាសាទមកវិញណាឯនោះក៏ជឿប្រពន្ធជឿមហេសីចូលទៅឯនោះស្រែកពីលើមកពីមកទ្វារប្រាសាទមកហើយចោះប្រស្វាមីមិនក៏ប្រព្រឹត្តអសត្ថមជាមួយនឹងសេះអញ្ចឹងតាមពិតកុហកហើយខ្ញុំគិតណេណាដល់ព្រោះតែរឿងកុហកប្រៃអំពើកម្មហ្នឹងវាជាប់ស្អិតនៅក្នុងចិត្តធ្វើឲ្យមានវិបដិសារីស្ដាយថ្ងៃណាក៏ស្ដាយថ្ងៃណាក៏ស្ដាយដល់ទៅពេលនាងចិត្តស្លាប់បុណ្យកុសលដែលនាងកសាងមកមកកណ្ដោព្រោះអត់មកឲ្យផលអាចិត្តរបស់នាងវានឹកស្ដាយមិនគួរណាកុហកស្វាមីមិនគួរណាប្រព្រឹត្តខុសឆ្គងចឹងសោះគ្រាន់តែអាចិត្តហ្នឹងវាកំពុងទៅជាមួយនៅជាមួយនឹងអំពើអាក្រក់ដែលខ្លួនបានធ្វើគ្រាន់តែចុតិភ្លៀងទៅកើតនៅក្នុងអបាយភូមិអស់7ថ្ងៃឃើញទេខ្ញុំអាហ្នឹងថ្មចង់និយាយពីដំណើរចុតិនិងបដិសន្ធិរបស់សត្វមួយទៀតដូចជាខោសកៈខោសកៈពេលដែលមុននឹងគាត់ស្លាប់ដោយស្រុកកាតោរភិកចេញពីស្រុកគាត់មកមកឃើញឆ្កែរបស់សទ្ធិដែលសទ្ធិគេឲ្យនៅអាហារឆ្ងាញ់ឆ្ងាញ់ដើម្បីបរិភោគដល់ទៅពេលខ្លួនចិត្តស្លាប់ដោយសារអត់អាហារនឹកពិចារណាថាអាត្មាអញជាមនុស្សប៉ុន្តែបុណ្យវាសនាចាញ់សត្វឆ្កែរបស់សទ្ធិផងអាត្មាអញកំពុងតែស្រេកឃ្លានអាហារឲ្យឆ្កែរបស់សទ្ធិមានអាហារឆ្ងាញ់បរិភោគអាចិត្តហ្នឹងកំពុងតែគិតរឿងឆ្កែដាច់ខ្យល់ទៅទៅកើតជាមួយនឹងមេឆ្កែហ្នឹងទៅឃើញទេញាតិញោមអារឿងមួយទៀតពីអ្នកប្តីប្រពន្ធនៅនគរហង្សវតីយ៉ាងណែបានរឿងច្រើនណាស់ខ្ញុំហ្នឹងបើប៉ិនស្ដាប់ទៅមិនមែនរឿងវីដេអូរឿងកុនរឿងស្នេហាឯទេស្ដាប់រឿងនោះអានឹងអត់បានបន់ទេណាខ្ញុំណាមើលរឿងកុនមើលរឿងភីអីនោះរឿងនេះរឿងដើម្បីយើងត្រេះរិះពិចារណាពីអ្នកប្តីប្រពន្ធនៅនគរហង្សវតីធ្វើបុណ្យតាំងតែពីក្មេងមកពីអ្នកប្រៃប្រពន្ធរហូតដល់បានកូន14នាក់ស្រី7នាក់ប្រុស7នាក់ដល់ទៅពេលគាត់ចិត្តស្លាប់ទៅដោយសារតែចិត្តដែលមិនបានអប់រំវានឹកជាប់ចម្ពាក់ជាមួយនឹងកូនជាមួយទ្រព្យសម្បត្តិដែលវាមិនអស់ចិត្តវាមិនហើយនោះណា
ស្លាប់ទៅតកើតក្នុងអបាយភូមិអស់7ថ្ងៃដែរនេះអាត្មាចង់និយាយពីបុគ្គលដែលធ្វើបុណ្យច្រើនមកហើយប៉ុន្តែនៅពេលដែលចិត្តស្លាប់វាត្រូវភ្លាត់បើវាត្រូវភ្លាត់កតិត្រូវភ្លាត់កំណើតនឹងដោយសារតែរឿងចិត្តព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាយោមរណកាលេថានាងវីបតតិរង្វីមេតាបេតរង្វីបន្ធំវីអនុសរិទ្ធ្វាបេតភវេនបតិតស្មាអដ្ឋៃវីបុរិសោវីមេតាបេតរោវីបន្ធំចៈអ្នកអនុសរិយសោសកមោខង្គមេសតេបុគ្គលទាំងឡាយណារលឹកនឹកឃើញទ្រព្យសម្បត្តិរលឹកនឹកឃើញមាតាឬបិតាឬរលឹកនឹកឃើញទ្រព្យសម្បត្តិពូជពងវងត្រកូលណែមរណកាលេនៅពេលដែលខ្លួនទៀបនឹងស្លាប់បេតាភវេនបតិរមែងកើតនៅក្នុងកំណើតជាប្រែតដល់បានអត់ញោមណាបុគ្គលណារលឹកនឹកឃើញទាំងអស់នោះនៅពេលដែលខ្លួនចិត្តស្លាប់រមែងទៅកើតនៅក្នុងកំណើតប្រែតតាស្មាអដ្ឋៃវីបុរិសោវីមេតាបេតរោវីបន្ធំចៈអ្នកអនុសរិយសោសកមុខង្គមិសតិបើបុគ្គលណាមិនរលឹកនឹកឃើញមេតាបេតាឬកូនចៅពូជពងវងតកោទ្រព្យសម្បត្តិទេបុគ្គលនោះនឹងបានទៅឋានសួគ៌នេះអាត្មាលើកឡើងដើម្បីមកបញ្ជាក់ជាបបហេតុឲ្យកូនប្រុសកូនស្រីទាំងអស់គ្នាអ្នកធ្វើបុណ្យថ្ងៃហ្នឹងថ្ងៃនេះគឺយើងធ្វើបុណ្យជូនម្ដាយយើងជូនឪពុកយើងអ្វីដែលយើងធ្វើបុណ្យហ្នឹងយើងខ្លាចកលៃហ្នឹងមានដឹងថាលោកយាយឧបាសិកាសឹមគាត់ស្លាប់ទៅគាត់ទៅកើតឯណាណាមែនទេញោមណាឥឡូវថាគាត់ទៅកើតឯណាយើងអត់ដឹងចុះចិត្តរបស់គាត់មុនពេលដែលគាត់ទៀបស្លាប់តើគាត់នឹកកូនចៅនឹកទ្រព្យសម្បត្តិហើយក៏គាត់នឹកបន់មើលមើលញោមថាមើលមើលដោយច្រើនតើគាត់នឹកអីយើងអាចទាយយើងមិនដឹងឯងអាចទាយបានណែបើនឹកបន់ណាបើនឹកបន់ទៅកន្លែងបន់មុនណាញោមតែអាត្មាជឿថាប្រផុតជនកម្រណាដែលមិនសូវបានអប់រំចិត្តទៅដោយវិបស្សនាមុននឹងស្លាប់ប្រកបជាជាប់កូនចៅនឹងច្រើនជាងមែនទេញោមណាប្រហែលគ្រាន់តែទៅវត្តមកព្រឹកមិនអត់បែកពីកូនចៅបាននឹកកូននឹកចៅនឹកផ្ទះនឹកសបាយអាចទៅឲ្យបានមកវិញសោះហ្នឹងណាចុះតែមកទៅឲ្យមិនបានមកវិញនេះតើចិត្តជាប់ចំពាក់យ៉ាងណាទៅអញ្ចឹងអាចិតដែលជាប់ចម្ពាក់នៅជាមួយកូននៅជាមួយចៅពេលហ្នឹងបនក៏ជួយអត់តាន់ដែរញោមមិនមែនបានន័យថាបនវាអត់ឲ្យផលទេវានឹងឲ្យផលប៉ុន្តែចិត្តណែដែលវាជាប់ចម្ពាក់ជាមួយកិលេសទ្រព្យសម្បត្តិបងប្អូនកូនចៅនេះទៅប្រពុតព្រះអង្គទ្រង់ត្រាស់ថាចិត្តទេសង្កិលិទ្ធេទុគតិបាដោយកម្មខាតែកាលណាចិត្តនឹងវាសៅមកហើយទុគតិរមែងមានប្រាប្រកបចឹងយើងធ្វើបន់ថ្ងៃហ្នឹងយើងធ្វើបន់ហ្នឹងខ្លាចម្ដាយយើងឬក៏ឪពុកយើងមុនពេលដែលគាត់ស្លាប់ព្រោះតែចិត្តជាប់ចម្ពាក់ជាមួយយើងជាកូនចៅទាំងអស់គ្នានេះហើយគាត់ទៅភ្លាត់នៅទីហ្នឹងពេលដែលភ្លាត់នៅទីហ្នឹងហើយអ្វីដែលយើងអាចជួយគាត់បានមិនមែនដោយគាត់ដើរធ្លាក់ចំហុកយើងទៅលើគាត់មកវិញណាញោមមែនទេណាចឹងយើងយកអីទៅជួយគាត់យកអីអញអត់ដឹងឯនោះបងបងចាស់បនតិអត់ដឹងទៅយកអីទៅជួយនោះ
ហ្នឹងយកកម្មវិធីបុណ្យថ្ងៃហ្នឹងណាយកបុណ្យកុសលដែលយើងបានសន្សំពីប្រគេនប្រសងភេសជ្ជៈចង្ហាន់បិណ្ឌបាតទេយទានបច្ច័យ4បុណ្យកុសលផ្សេងៗទៀតដែលយើងបានធ្វើហ្នឹងណាយកទៅជួយគាត់ណាហើយតិចលោទេធ្វើទៅបុណ្យដឹងទៅណាអត់ទេរឿងឲ្យតែថាយើងធ្វើបុណ្យទៅទៅរឿងដល់មិនដល់មិនមែនរឿងរបស់យើងទេមែនតួនាទីរបស់យើងទេអ្នកសម្រេចទេគឺជាតួនាទីរបស់បុណ្យអនតេឧតកម្មវតថាងយថាណណប្រវត្តតេអេវមេវអេតោតណងបេតាណងឧបការបតេទឹកធ្លាក់ចុះលើទីទួលរមែងហូរទៅកាន់ទីទំនាបដោយម្ដេចមិញទានដែលបកលបានឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកស្លាប់ក៏ដូច្នោះដែរទេណាការដែលយើងចាក់ទឹកនៅលើទីទួលហើយញោមមិនចាំបាច់ទៅអង្គុយបន់សុំឲ្យទឹកហូរតណាហូរតណៃមិនបាច់ទេឲ្យតែចាក់លើទីទួលកន្លែងណាទៀតវាហូរទៅនឹងវាជារឿងរបស់ទឹកមិនអញ្ចឹងណាបងណាតើយ៉ាងណាមិញធ្វើបុណ្យក៏អញ្ចឹងដែរយើងធ្វើហើយយើងតាំងចិត្តឧទ្ទិសថាបុណ្យនេះខ្ញុំសូមឧទ្ទិសចំពោះម្ដាយខ្ញុំឪពុកខ្ញុំម្ដាយក្មេកឪពុកក្មេកជាតារបស់ខ្ញុំរឿងគេថាសូមឲ្យម៉ែទៅកើតនៅនរកសូមឲ្យបុណ្យនឹងទៅជួយដល់នរកម្បាច់ទេបុណ្យនឹងដឹងទៅហើយខ្ញុំលើអត់ទេខ្ញុំបងនឹងទៅដឹងទៅនេះថ្មាចម្រើនបងខ្លះខ្លះតកតងពីរឿងគុណប្រយោជន៍នៃការធ្វើបុណ្យដែលយើងធ្វើដើម្បីឧទ្ទិសជូនចំពោះមេត្តាបិតាយើងហើយក៏វាមិនមែនសំដែងដូចនេះទេម្ដាយខ្ញុំឪពុកខ្ញុំដឹងទៅកន្លែងនោះហើយក៏មិនមែនទេព្រោះជួនកាលគាត់បានអប់រំចិត្តបានដោយល្អមុនពេលដែលគាត់ចិត្តស្លាប់គាត់ដឹងថាកូនត្រូវទៅប្រាត់គាត់ដឹងថាទ្រព្យសម្បត្តិពុយពងវងតកោត្រូវទៅឃ្លាតចាកទៅហើយបានស្ដាប់លោកទេសនាពីមុនមកថានៅពេលចិត្តស្លាប់ត្រូវរលឹកនឹកឃើញតែបុណ្យនឹកឃើញតែកុសលក៏លោកពេលហ្នឹងចិត្តគាត់នៅនឹងបុណ្យនៅនឹងកុសលទៅគឺបុណ្យនឹងនាំទៅហើយខ្ញុំបុណ្យនឹងនាំទៅហើយប៉ុន្តែប្រសិនបើភ្លាត់កតេណាខ្ញុំណាភ្លាត់កតេហ្នឹងគឺភ្លាត់ដំណើរភ្លាត់ដំណើរដែលថាតាមពិតហ្នឹងវាត្រូវទៅសុខកតេឯនោះប៉ុន្តែដោយសារអកុសលវិបាកហ្នឹងឲ្យវាហុចផលមុនទៅវាត្រូវទៅកាន់ទុគតេអញ្ចឹងបុណ្យកុសលនៅពេលហ្នឹងជួយតែបើសិនជាគាត់បានតកើតនៅក្នុងសុខកតេភពហើយក៏បុណ្យកុសលហ្នឹងប្រព្រឹត្តទៅជាប្រយោជន៍ជួយចម្រុងជួយចម្រើនឬក៏គាត់បានទៅកាន់សុខកតេភពវាត្រូវអស់បន់ត្រូវអស់កុសលត្រូវចុតិពិសុបតិសួទេវលោកនឹងមកវិញមកត្រូវកម្មអកុសលឯណាននឹងត្រូវឲ្យផលនៅខាងក្រោយយើងធ្វើបន់ជូនគាត់ទៅគាត់បានអនុមោទនាត្រេកអរនឹងបានតាំងនៅជាយូរអង្វែងតទៅទៀតទៅគេណាអញ្ចឹងរឿងបន់ដែលយើងធ្វើជូនចំពោះមេដាបេដាដែលស្លាប់ទៅនេះគឺយើងធ្វើរឿយរឿយក៏ធ្វើរឿយរឿយនឹងបានន័យថាធ្វើជាហោហែវាមិនមែនចាំបាច់តទៅដល់ពេលខូបនឹងឯណាកាន់ជុំបិណ្ឌចូលឆ្នាំសុទ្ធតែជាបុណ្យដែលអាចឧទ្ទិសឲ្យគាត់បានដាំបាយដាក់បាតប្រសងនៅក្នុងមុខផ្ទះថ្ងៃសិលពីម្បោខែដាច់យកចង្ហាន់បិណ្ឌបាតយកទៅវត្តប្រគេនប្រសងនឹងសុទ្ធតែជាបុណ្យដែលអាចលើកឡើងឧទ្ទិសជូនចំពោះមេដាបេតាយើងបានដូចគ្នាទាំងអស់ឬទេញាតិញោមបាទនេះណាអំណាចនៃបុណ្យកុសលដែលយើងបានធ្វើឲ្យជាអ្វីដែលយើងត្រូវធ្វើនឹង
ងផងដែរឧទាហរណ៍តើគាត់ទៅកាន់ទុគតិវិនិបាតហ្នឹងក៏គ្មានតែដោយសារណាដែរគឺដោយសារតែកូនកូនទាំងអស់គ្នាហើយបើសិនជាដឹងថាគាត់ទៅកាន់ទុគតិដោយសារយើងគាត់ទៅកើតប្រែគាត់ឃ្លានគាត់ពិបាកវេទនាអត់អីស្លៀកពាក់ហើយយើងមកសបោបែបសម្លៀកបំពាក់អាហារហូបចុកអីនេះហើយបើសិនជាយើងមើលឃើញគាត់តើយើងនឹងវាឈឺចាប់ប៉ុណ្ណាទៅអញ្ចឹងដើម្បីកុំឲ្យមានវិបដិសារីឲ្យសំគួរនឹងកូនអ្នកដែលមេត្តាបេតាចិញ្ចឹមដោយល្អគឺយើងមានតែធ្វើអញ្ចឹងទេពីថ្ងៃនេះទៅគឺអ្វីដែលយើងធ្វើចំពោះមេត្តាបេតាយើងបានមានតែបុណ្យមានតែកុសលនឹងប៉ុណ្ណោះឯងព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងនេះរណងវាសោកោវាយាវញ្ញាបរទេវនីការយំការសោកសៅការខ្សឹបខ្សួលទំអូនទំអាយរៀបរាប់ដើម្បីបញ្ជាក់ថាយើងស្រឡាញ់មេត្តាបេតានិកមេត្តាបេតានោះការធ្វើដូច្នេះមិនមែនជាអំពើតែជាប្រយោជន៍សម្រាប់អ្នកស្លាប់ទេមានតែជាអំពើឥតប្រយោជន៍សម្រាប់អ្នកស្លាប់តែប៉ុណ្ណោះទីបំផុតនេះទីនៃបុគ្គលបានអង្គលហើយនៅក្នុងសង្ឃសង្ឃមហិសុបតតេតាទីនៃបានអង្គលល្អហើយក្នុងសង្ឃគឺរមែងសម្រាប់ទៅតាមឋានដើម្បីជាប្រយោជន៍ដល់បុគ្គលអ្នកស្លាប់ចាំបានថ្ងៃនេះយើងនាំគ្នាចាត់ចែងនៅទេយ្យវត្ថុបច្ច័យទាំង4និមន្តព្រះសង្ឃមកជាអធិបតីនៅក្នុងកិរិយាញ្ញាំងនៅបុណ្យកុសលរបស់យើងឲ្យសម្រេចឥឡូវនេះវិលមករកព្រះអនុថែម្ដងញាតិញោមអាត្មាក៏នៅកាន់ក្បាលមីក្រូចូលធေါ်យកបដោយណាមិនតាន់បានរៀបរាប់អង្គណាអង្គណីផងអាត្មានឹងលោកផិនវុទ្ធីណាញោមណាញាតិញោមស្គាល់អត់ទេនោះអស្គាល់ដែរណាតើចាតិកាវត្តប្រាសាទនាងខ្មៅប្រាសាទនាងខ្មៅឥឡូវហ្នឹងបានប្រសង418ព្រះអង្គឆ្នាំនេះណាញោមណាតើសមណសិស្សដែលត្រូវសិក្សារៀនសូត្រនៅទីនោះហើយក៏បានពុទ្ធបរិស័ទទូទាំងប្រទេសនាំគ្នាជួយសស្រាក់សស្រាំជួយទៅធ្វើចង្ហាន់ធ្វើអីឧបត្ថម្ភឲ្យបានប្រសង់សិក្សារៀនសូត្រដល់លោកច្រើនអញ្ចឹងឆានអត់ទៅអស់ប្រមាណដែរញោមឆានតិចតិចទេមកតាត់អស់ទាំងកមកតោនឆានអត់អស់អត់អស់ច្រើនប្រមាណដែរទេមកតាត់មកតោនមកតាត់មកតោនហើយចង្ហាន់ធ្វើតែថ្ងៃត្រង់ធ្វើអីហ្នឹងតែមួយខែអស់តែ5 6ដល់លានហ្នឹងឯងបើនៅភ្លើងនៅទឹកនៅប្រាក់ខែគ្រូបង្រៀននៅអីទៀតអាពាហ៍ផងអីផងបើអាហ្នឹងក៏អត់អស់ច្រើនប្រមាណដែរសរុបទៅវាជាង27 28លានឯណោះខ្ញុំបើថ្ងៃណាមួយនាំគ្នាអញ្ជើញទៅប្រគេនចង្ហាន់មកពេលអីទៅណាញោមណាបើអំបាច់ទៅរាល់ថ្ងៃទេមកឆ្នាំទៅបានម្ដងទៅពីរដងបានណាបើអំបាច់រាល់ថ្ងៃទេហើយបានទៅរាល់ថ្ងៃទៀតរត់ទៅអោលោកចាស់ព្រះអង្គគង់ខាងខាងរបស់ព្រះអង្គអរិយសីឡោចេនសវណ្ណៈគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅកាលពីមកលើកមុននោះអាត្មាអត់ទាន់សុគ្រីតទេហើយព្រះអង្គអនុថែក៏មិនទាន់ជាគ្រូសោតស្ដាំដែរតែឥឡូវនេះវាឡើងហើយណាញោមឡើងហើយមិនតែឡើងទៅសុគ្រីតទេឥឡូវនេះឈាមក៏ឡើងជាតិស្ករក៏ឡើងអាស៊ីតក៏ឡើងហើយទឹកនោមផ្អែមហ្នឹងឡើងទៀតឥឡូវឡើងមកហើយឡើងទាំងសាច់ឡើងទាំងឈាមមកហើយញោមមើលឡើងមកចប់ហើយ
ហើយតឡើងដល់កម្រិតនឹងពិនពៀដែរញោមនឹងក្នុងណាដល់តុងសហើយបាទឥឡូវនេះវាអត់ទាន់ដល់កម្រិតត្រឹមតឡើងទេណានៅឡើងបានចេះឡើងទៅបាទឥឡូវនេះប្រគេនលោកម្ចាស់ព្រះអង្គព្រះអនុថែខ្ញុំកណាបាញ់មិញលើកឡើងអំពីគុណប្រយោជន៍របស់បុណ្យហ្នឹងគឺត្រឹមតែថាមួយផ្នែកសម្រាប់លើកឡើងឧទ្ទិសជូនចំពោះទៅដល់អ្នកស្លាប់តែប៉ុណ្ណឹងបានន័យថាសត្វលោកនៅក្នុងសង្សារវដ្តនេះគឺថាឲ្យតែខ្វះបុណ្យគឺប្រកាសជាដល់នៅសេចក្តីទុក្ខដល់នៅសេចក្តីលំបាកអញ្ចឹងហើយបានជាកូនប្រុសកូនស្រីនឹងដឹងពីប្រយោជន៍របស់បុណ្យហ្នឹងនាំគ្នាធ្វើបុណ្យជូនម្ដាយជូនឪពុកដោយសង្ឃឹមជឿជាក់ថាបុណ្យកុសលនឹងជួយជ្រោមជ្រែងទៅដល់អ្នកមានគុណរបស់គាត់ដែលស្លាប់បាត់បង់ជីវិតទៅនឹងឲ្យបានសុខបានចម្រើនចុះបុណ្យហ្នឹងវាមានឧបការៈតែចំពោះអ្នកស្លាប់តែប៉ុណ្្នឹងទេចុះអ្នកញាតិញោមអ្នករស់នៅនឹងហើយធ្វើបុណ្យហ្នឹងតើធ្វើបុណ្យហ្នឹងដើម្បីអីផងដែរណាញោមណាដែលថាក្រៅអំពីឧទ្ទិសឲ្យអ្នកស្លាប់តើគុណប្រយោជន៍របស់បុណ្យហ្នឹងវាប្រព្រឹត្តទៅជាហេតុដោយម្ដេចខ្លះណាសូមរតនានិមន្តលោកម្ចាស់ព្រះអង្គព្រះអនុថែចូលរួមសម្ដែងតេតងទៅនឹងសេចក្តីនេះតាមសមគួរដល់ពេលវេលាណាសូមរតនានិមន្តសូមអនុមោទនា